បាទសួស្តីបងប្អូនអរគ្នាចឹងថ្ងៃនេះហាង Drone Store Cambodia នឹងធ្វើការបង្ហាញនឹង unbox drone ស៊េរីថ្មី model S11 Folding Drone ជាប្រភេទ brand របស់ SJOC ប្រភេទ drone ហ្នឹងគឺយើងអាចបត់បានហើយកាមេរ៉ាវាគឺយើងអាចបត់ឡើងលើចុះបាន90ដឺក្រេហើយអ្វីដែលសំខាន់វាមុខងារពិសេសរបស់វាយើងអាចបត់បានមាន GPS អាចថតត្រឡប់មកវិញអាចហោះជុំវិញបានអាចដៅឬដៅឲ្យហោះហើយអាចហោះតាមទិសដៅដែលយើងចោលបង្ហាញឬក៏ហោះតាមក៏បាន follow me ហើយក៏យើងអាចបញ្ជាតាមដៃក៏បានដែរក្នុងការថតរូប selfie ហើយអ្វីដែលគួរបំផុតគឺសមត្ថភាពរបស់វាអាចថតបានរយៈពេល25នាទីអូខេឥឡូវយើងធ្វើការ unbox អស់គ្នាអូខេអញ្ចឹងនេះជារូបរាងរបស់ drone បាទអញ្ចឹងវាធំអាចនេះតាក់ទងកាមេរ៉ាអញ្ចឹងកាមេរ៉ាយើងអាចសេរីវិជាឡើងលើចុះក្រោមបានដោយប្រើទៅលើដៃទៅលេអូខេហើយនេះ remote controller បាទហើយកន្លែងនេះគឺយើងសម្រាប់យើងដាក់ទូរស័ព្ទនេះជាអង្តែនរបស់វាអូខេអញ្ចឹងនេះរូបរាងរបស់ដៃតេឡេអូខេអញ្ចឹងយើងឆែកមើលទៀតតើនៅក្នុងមានអីខ្លះអូខេអញ្ចឹងនេះតាក់តងវាមានស្លាបតួបាទអញ្ចឹងនៅក្នុងស្លាបហ្នឹងគឺវាមាននេះទល់ល្វិចហើយនឹងខ្ចៅសម្រាប់យើងមួវាបាទអញ្ចឹងមានស្លាបមកចំនួន4ស្លាបអញ្ចឹងវាស្មើនឹង2គូអញ្ចឹងស្មើនឹង1សេតអូខេនេះជាខ្សែសាក់នេះជាផៅកាយណែនាំពីរបៀបក្នុងការយើងភ្ជាប់បង្ហោះហើយហ្នឹងនឹងរបៀបប្រើប្រាស់គឺមានទាំងអស់អូខេអញ្ចឹងនៅក្នុងប្រអប់ drone ស៊េរីថ្មី S11 ហ្នឹងគឺវាមានតែប៉ុណ្្នឹងទេគឺវាមាន drone បាទមានតេឡេផៅណែនាំហើយខ្សែសាក់និងស្លាបគួររបស់វាវាមានប៉ុណ្ណឹងអូខេចឹងវីដេអូបង្ហាញពីការ unbox drone ស៊េរីថ្មីមក S11 គឺមានតែប៉ុណ្្នឹងទេចឹងបញ្ជាក់ថា drone ហ្នឹងគឺយើងអាចបត់ស្លាបបានហើយយើងពេលយើងបង្ហោះយើងបើកវាបានហើយយើងនឹងមានវីដេអូបន្តពីរបៀបក្នុងការភ្ជាប់បណ្ដាញ Wi-Fi និងរបៀបបង្ហោះចឹងនេះរូបរាងរបស់វាផ្ទាល់គឺធំdrone នេះមានសមត្ថភាពហោះដល់1200ម៉ែត្រហើយរូបភាពវាដែលវាបញ្ជូនក្នុងការយើងមើលកាមេរ៉ាបានអាចបានដល់កន្លះគីឡូបាទអញ្ចឹងសូមបញ្ចប់ចឹងបើបងប្អូនត្រូវការរកជា drone ស៊េរីថ្មីអីឬត្រូវការរកទិញអីផ្សេងៗអាចចូលមើល page Drone Store Cambodia បានអរគុណ